កៃនាំមកជូនទស្សនាដោយបាទ The Pinto ទៅកាបាកាសូហ្គាហ្វ្រីមានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពឹងកម្លាំងបានចាំមើលលោកប្រជុំមកនៅលោកណាដេតយ៉ាងម៉េចទៀតបាទសិនជាពេលខាងមុខខ្ញុំបានតំណែងពិសេសខ្ញុំនឹងមិនមកជន់កន្លែងនេះម្ដងទៀតទេឯមិនក៏អញ្ចឹងឬមួយក៏មានរឿងអីដឹងអេមានវិបត្តិស្នេហាទេដឹងហ៎អឺមិនចេះណោះអើយមិនបានទេតើមើលសិនជារឿងស្នេហាគាត់តើមើលក៏ដឹងដែរព្រោះខ្ញុំក៏ធ្លាប់ជួបរឿងចឹងក្មេងឥឡូវនឹងវិញចឹងហើយអូនប្រុសសម្លាញ់តែពេលនេះប្អូនឯណាកៃដេកមិនប្រណីបងនៅតែគិតប្អូនជាប្អូនល្អម្នាក់សង្ឃឹមថាប្អូនទទួលយកបានតិចចឹង